បាទសូមជម្រាបសួរពុកបាយបងប្អូនទាំងអស់គ្នាជាទីរាប់អានបាទថ្ងៃនេះជួបខ្ញុំបាទម្ដងទៀតហើយហើយពីកសិដ្ឋានចិញ្ចឹមកង្កែបព្រំសរ៉ាន់សាខាខេត្តបាត់ដំបងដែលមានទីតាំងស្ថិតនៅភូមិអូសឡៅភូមិអូដបងមួយស្រុកសង្កែខេត្តបាត់ដំបងពុកបាយបងប្អូនប្រហែលជាបានទស្សនានៅឆាណែលរបស់ខ្ញុំខ្លះៗមកហើយទាក់ទងទៅនឹង អនេទីកសិកម្មវិរិយកម្មជាពិសេសគឺតេតតងទៅនឹងការចិញ្ចឹមកង្កែបជាដើមកសិដ្ឋានខ្ញុំបាទអត់មានចិញ្ចឹមត្រីអីទេគឺខ្ញុំមានតែវិធីសាស្ត្រក្នុងការចិញ្ចឹមកង្កែបហើយនឹងចែកអំលែកនៅបទពិសោធន៍មួយចំនួនដែលបានសិក្សាដែលបានចេះចាំហើយបានបកពិសោធន៍កន្លងមកចែកជូនដល់បងប្អូន ទាំងអស់គ្នាដែលមិនទាន់បានសិក្សាស្វែងយល់ហើយមិនទាន់បានចិញ្ចឹមឬក៏ទើបតែរៀនចិញ្ចឹមថ្មីថ្មោងហើយអត់ទាន់ដឹងថាតើយើងគួរចាប់ពីចំណុចណាទៅចំណុចណាមួយអញ្ចឹងនៅក្នុងវីដេអូឃ្លីបរបស់ខ្ញុំបាទខ្ញុំបាទបានរៀបរៀងវីដេអូមកហើយទាក់ទងទៅនឹង មុខរបរមួយនេះផ្នែកកសិកម្មទៅលើការចិញ្ចឹមកង្កែបតម្លាក់គណៈគ្រួសារឬក៏លក្ខណៈធំជាងគ្រួសារក៏បានដែរជាទូទៅបងប្អូនទាំងអស់គ្នាតែងតែសួរខ្ញុំហើយក៏តែងតែលើកឡើងថាតើការចិញ្ចឹមកង្កែបវាពិបាកដែរឬអត់បងអញ្ចឹងខ្ញុំមិនហ៊ាននិយាយថាវាពិបាកហើយក៏មិនហ៊ាននិយាយថាស្រួលដែរ អានឹងវាស៊ីសងទៅលើបងប្អូនបានសិក្សាស្វែងយល់បានសិក្សាបានរៀនដែរឬអត់ហើយបានសាកសួរគេឬអត់សម្រាប់ខ្ញុំបាទផ្ទាល់ខ្ញុំបាទគិតថាការចិញ្ចឹមកង្កែបបើសិនជាយើងត្រឹមតែទិញកូនគេមកចិញ្ចឹមយើងត្រឹមតែយកកូនដែលធំធំឲ្យមកចិញ្ចឹមសម្រាប់លក់សាច់ឬក៏សម្រាប់ហូប ខ្ញុំគិតថាវាមិនពិបាកទេបងប្អូនដោយសារតែកូនកង្កែបដែលបងប្អូនយកមកចិញ្ចឹមហ្នឹងគឺវាធំខ្លះហើយវាមានវ័យរហូតដល់ 35 ថ្ងៃ 40 ថ្ងៃនិង 50 ថ្ងៃអញ្ចឹងកូនកង្កែបអាយុប្រហែលហ្នឹងវាធំល្មមដែលបងប្អូនអាចយកមកចិញ្ចឹមរស់អាចមើលថែរស់ហើយមិនពិបាក ដូចជាអ្នកដែលប្រកាសឬក៏អ្នកដែលផលិតនោះទេតែបើសិនជាយើងអ្នកផលិតខ្លួនឯងយើងអ្នកប្រកាសខ្លួនឯងអានឹងវាមានការលំបាកបន្តិចដោយសារទីមួយគឺថាសិក្សាតេតតងទៅនឹងតេតតងទៅនឹងអាកាសធាតុនៅជុំវិញកន្លែងយើងទី2តេតតងទៅនឹងការរក្សាទឹកនិងការមើលទឹកហើយទី3តេតតងទៅនឹងការប្រកាសជាម្ដង អញ្ចឹងការប្រកាសបងប្អូនដឹងហើយថាការប្រកាសវាមានការប្រកាសបែបសុប្បនិម្មិតហើយនិងការប្រកាសបែបធម្មជាតិការប្រកាសបែបធម្មជាតិវាមិនពិបាកទេឲ្យតែបងប្អូនមានកង្កែបគ្រប់ខែគ្រប់អាយុរបស់វាដែលអាចយកមកប្រកបកើតផលបានហើយយកមកប្រកាសបានបងប្អូនកាន់តែរៀបចំតង់ឲ្យស្អាតលាងដុសតង់ឲ្យស្អាតមក ហើយដាក់ទឹកល្មមដែលកង្កែបនឹងអាចអោបគ្នាមិនលិចមិនអីបានមកហើយប្រឡែងទៅហើយបង្កើតទៅជាទឹកសុប្បនិម្មិតមួយគឺយើងបាញ់ទឹកបាញ់អីឬក៏ដាក់សម្លេងអីទៅដើមនោះដើម្បីឲ្យអង្កែបនឹងវាអោបគ្នាអានឹងគឺយើងបង្កើតបែបសុប្បនិម្មិតហើយបែបធម្មជាតិឬក៏បងប្អូនបង្កើតនៅពេលណាដែលមានភ្លៀងធ្លាក់ពូថោថោថ្ងៃនេះត្រូវមានភ្លៀងធ្លាក់ខ្លាំងអញ្ចឹងក៏ចាប់មេពូជនឹងយកមកដាក់ចូលគ្នាក្នុងត្រង់តែមួយមក ដែលបងប្អូនរៀបចំហើយនឹងដល់ពេលភ្លៀងមកកែបនឹងវាចាប់ដើមយំរកគ្នាចាប់ដើមអោបគ្នាអញ្ចឹងវាទម្លាក់ពងបានមួយចំនួនអានឹងគឺវាមិនពិបាកទេតាមបែបធម្មជាតិតែបើសិនជាអត់មានភ្លៀងមានអីក៏យើងបង្កើតជាភ្លៀងបាញ់ទឹកបាញ់អីទៅដាក់មីក្រូឬឲ្យដាក់ speaker ឲ្យវាលឺសម្លេងវាយំតាមហ្នឹងទៅក៏វាអាចអោបគ្នាបានប៉ុន្តែវាមិនបាន 100% នោះទេតែលក្ខណៈមួយទៀតគឺតាមបែប សុប្បនិម្មិតឬក៏យើងអាចនិយាយថាការប្រើអរម៉ូនជំនួយសម្រាប់បញ្ញោចអារម្មណ៍របស់កង្កែបនឹងឲ្យវារោគងាយរោគឈ្មោលអញ្ចឹងមានថាយើងត្រូវប្រើវ៉ាក់សាំងត្រូវប្រើអរម៉ូន
អរម៉ូនកង្កែបហ្នឹងគឺចាក់ទៅលើកង្កែបហ្នឹងឲ្យកង្កែបហ្នឹងវាអោបដោយខ្លួនឯងទោះបីជាយើងមិនប្រើភ្លេងមិនប្រើទឹកយ៉ាងណាក៏កង្កែបហ្នឹងវាអោបបានផងដែរអាហ្នឹងគឺជាការបង្កាត់បែបសុបនិមិត្តអញ្ចឹងសន្លប់មកវិញបើសិនជាបងប្អូនចិញ្ចឹមកង្កែបលក្ខណៈគ្រួសារធម្មតាបងប្អូនទិញកូនគេទៅចិញ្ចឹមធម្មតាអីអានឹងគឺបងប្អូនមិនពិបាកទេបងប្អូនគឺងាយស្រួលបំផុតងាយស្រួលគឺជាងកាន់តែកំណត់ពេលវេលានៃការដាក់ចំណីមួយថ្ងៃយើងដាក់ប្រហែលដងឧទាហរណ៍ថាមួយថ្ងៃបងប្អូនត្រូវដាក់3ដងមានដាក់ពេលព្រឹកពេលថ្ងៃហើយនិងពេលល្ងាចអីជាដើមអញ្ចឹងយើងមានការលាងសម្អាតតែប៉ុណ្្នឹងវាជាការហើយហើយមិនពិបាកក្នុងការមើលថែអីដូចជាមន្តីអីផ្សេងៗដែលតោងឲ្យបងប្អូននឹងត្រូវមានវាក់សាំងវាក់អីច្រើនទេសម្រាប់កង្កែបវាមានជំងឺដូចគ្នាបងប្អូនមានជំងឺដូចគ្នាក៏ប៉ុន្តែកង្កែបវាជំងឺតិចជាងកង្កែបជាងប្រភេទសត្វផ្សេងផ្សេងសត្វត្រីដូចជាសត្វមាន់សត្វគោសត្វជ្រូកសត្វអីសត្វទាសត្វអីហ្នឹងគឺវាមានតិចជាងពួកហ្នឹងប្រភេទពួកហ្នឹងអញ្ចឹងវាមានប្រភេទបែបធម្មជាតិរបស់វាដែលវាកើតឡើងដូចជាអលក្ខដៃអលក្ខជើងដូចជាហើមពោះដូចជាហើមពោះឬក៏ដូចជាអលក្ខស្បែកអីជាដើមបងប្អូនណាកែបខ្លះងាប់អីជាដើមអញ្ចឹងឬក៏ទឹកចូលពោះអញ្ចឹងអាទាំងអស់ហ្នឹងវាមិនមែនជាបញ្ហាធំទេវាមានតិចតួចបុណ្យដល់ក្បាលអីយើងចាប់ចេញអីទៅឬក៏វាមានច្រើនក៏យើងទិញថ្នាំទិញវ៉ាក់សាំងដែលគេមានលក់នៅលើទីផ្សារហ្នឹងយកមកដាក់ឲ្យវាស៊ីចំណីលាយជាមួយចំណីតែ3 4ថ្ងៃទៅកែបហ្នឹងវាលេងអីហើយបងប្អូនណាវាជីហើយវាអត់មានអីដែលត្រូវពិបាកទៀតទេអញ្ចឹងអានឹងគឺជាលក្ខណៈងាយស្រួលក្នុងការចែកកែបហើយនេះពេលបច្ចុប្បន្នយើងនេះទីផ្សារកែបហក់ឡើងវិញហើយបងប្អូននៅក្នុងអំឡុងខែ3ខែ4នេះគឺទីផ្សារកែបហក់ឡើងវិញហើយយើងអាច1គីឡូបានដល់ទៅ7,500ដល់ទៅ10,000កន្លែងខ្លះដល់10,000ផងអញ្ចឹងកែបអាចមានការហក់ឡើងវិញហើយបងប្អូនអញ្ចឹងនេះជារឿងមួយដែលល្អសម្រាប់បងប្អូនដែលចាប់ផ្ដើមចិញ្ចឹមកង្កែបឡើងវិញអញ្ចឹងខ្ញុំសង្ឃឹមនឹងលើកទឹកចិត្តបងប្អូនទាំងអស់គ្នាថាព្យាយាមក្នុងការចិញ្ចឹមកង្កែបព្យាយាមក្នុងការមើលថែវាទៅហើយយើងនឹងបានជោគជ័យនៅក្នុងការប្រកបមុខរបរហើយនឹងជាបន្ថែមប្រាក់កម្រៃសម្រាប់ចិញ្ចឹមគ្រួសារផងដែរនឹងសូមអរគុណសម្រាប់ការទស្សនានៅវីដេអូឃ្លីបរបស់ខ្ញុំបាទនេះហើយសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាហើយនឹងជួយsubscribe ជួយ like ជួយ share ឬក៏ជួយ comment បើសិនជាមានបញ្ហាតាក់ទងទៅនឹងបញ្ហាសិស្សបងប្អូនអាច comment សួរនៅក្នុងនឹងបានហើយបងប្អូនអាច call មកលេខខ្ញុំបាទមកខ្ញុំបាទមិនទំនេរក្នុងការឆ្លើយសំណួរបងប្អូនឬក៏ជួយប្រាប់បងប្អូនចែករំលែកតាមបទពិសោធន៍សម្រាប់បងប្អូនទាំងអស់គ្នាទេអរគុណជម្រាបលា